មេបញ្ជាការកងរាជអាវុធហត្ថស្នាក់ការ783រងការចោទរឿងកាប់ឈើដែនចម្រុកសัตว์នៅស្រុកលំផាត់ចាដល់ថ្នាក់អាជ្ញាធរកាត់ទៅណាអាជ្ញាធរក៏ចេះញាប់បាយដែរមេបញ្ជាការកងរាជអាវុធហត្ថប្រចាំស្នាក់ការ783គឺលោកផុនជ័យកាលពីពេលថ្មីៗនេះរងការចោទប្រកាន់ថាជាអ្នកនៅពីក្រោយការកាប់បំផ្លាញព្រៃឈើក្នុងដែនចម្រុកសัตว์លំផាត់ប្រជាពលរដ្ឋបាននិយាយថាជាក់ស្ដែងកាលពីថ្ងៃទី16កក្កដាម្សិលមិញគេឃើញបារះ2នាក់បានអាឈើជ្រៀកឈើនៅចំណុចអូខ្លែងពណ៌តាមខ្នាតម៉ែត្រដែលគេតម្រូវឲ្យបារះទាំង2នាក់នោះដែលមានឈ្មោះថននិងម្នាក់ទៀតឈ្មោះអឿនបានដឹងថាគេបានរកស៊ីឈ្នួលអាឈើឲ្យលោកផុនជ័យដោយ1ម៉ែត្រគូបបានតម្លៃឈ្នួល 80,000 រៀលចំណែកម៉ាស៊ីនត្រង់ទនើនិងបាយទឹកគឺលោកផុនជ័យជាអ្នកចាញ់ឲ្យយ៉ាងណាក៏ដោយលោកផុនជ័យបានចានចោលការចាត់ប្រកាសនេះដោយថាជារឿងមិនពិតទេលោកថាកន្លងទៅក៏ធ្លាប់មានអ្នកប្រព្រឹត្តឈ្មោះរបស់លោកក្នុងការកាប់បំផ្លាញព្រៃឈើក្នុងដែនចម្រុកសត្វលំផាត់នេះដែរដោយហ៊ានរ៉ាត់បាទរឿងនេះដែរខ្ញុំក៏មិនបន្ទោសថាលោកផុនជ័យដែរដោយសារគេយកឈ្មោះប៉ុន្តែការអានរបស់យើងក្នុងកម្មវិធីអប្សរានេះយើងជួបអ្នកនេះក៏ថាលោកផុនជ័យបាទគេចឹងប៉ុន្តែនេះក៏ជាការបំភ្លឺមួយដែរលោកផុនជ័យក៏ថាមានអ្នកយកឈ្មោះរបស់គាត់មកប្រើប្រាស់អញ្ចឹងទេសូមលោកផុនជ័យជាសម័យខ្លួនផ្ទាល់ស្រាវជ្រាវបាទស្រាវជ្រាវបន្ថែមទៀតតើនរណាយកឈ្មោះរបស់លោកបើប្រើបើមិនមែនគាត់គឺប្រសាហើយបាទព្រោះថាភិកច្រើនគឺអញ្ញាធោគាត់ណាខុបខិតអីអញ្ចឹងហើយយកភិកលៀបអីទិញទួចបាត់ដៃតែនេះបើមិនជាគាត់ផ្ទាល់ហ្មងគឺវាដូចជានេះបាទបើមិនអញ្ចឹងលោកផុនជ័យខ្លួនគាត់ជាមេបញ្ជាការផង783ផងហ្នឹងចឹងត្រូវតែស្រាវជ្រាវចាត់កម្លាំងមើលនៅណាយកឈ្មោះគាត់មកប្រើប្រាស់ព្រោះគាត់អាវុធហត្ថក៏ជាកម្លាំងមួយដ៏ខ្លាំងក្លាដែរក្នុងការបង្ក្រាបបទល្មើសផ្សេងៗបាទយើងសង្ឃឹមថាលោកផុនជ័យនឹងស្រាវជ្រាវដើម្បីបង្ហាញពីមុខរបស់គាត់ទៅវិញបាទ